ទៅតែក្រៅមើលតែសង្សើអីអត់ឯងមើលកូនផងហ្នឹងនៅក្នុងបន្ទប់វាមិនដែរចេញមកក្រៅមើលតាំងព្រឹកមកតស្មៅនេះនេះមិនឈឺស្អីវាឡើងហើយឡើងឆ្លេកចុះឡេកព្រៃឡើងស្លក់អស់ហើយនិយាយថាវាខ្វះជីវជាតិហើយខ្ញុំថាម៉ែពីពងស្ងោសុបអីវាស៊ីរកទិញសុបទិញអីកូនហូមដងជុំគ្នាទៅបើចង់ឲ្យកូនរស់ម៉ែអីណាសុបខ្ញុំអីគេកូនឯងថាអត់ហូបថាអត់ហូបកូនឯងថាអត់ហូបចង់មកបងមិនចាចឹងអាម៉ែប្រើថាបងថាកូនឯងអត់ឃ្លានទេអត់ឃ្លានមើលអត់មកឯងធ្វើអីចឹងអូគ្មានបានទៅហើយមកខ្ញុំទៅហៅមិញច្រឡំបន្ទប់សេចក្ដីតាមទស្សនារឿងតាក់ឡុកដែលមានចាក់ផ្សាយជូនទស្សនានៅរៀងរាល់ថ្ងៃសៅរ៍ពេលម៉ោង 11:00 នាទីដល់ម៉ោង 11:30 នាទីថ្ងៃត្រង់និងមានចាក់ផ្សាយជូនទស្សនាឡើងវិញនៅរៀងរាល់ថ្ងៃអង្គារពេលម៉ោង 1:00 ដល់ម៉ោង 1:30 នាទីរសៀលពី Dan Color Production តាមរយៈកញ្ចក់ទូរទស្សន៍ CTN តែមួយគត់